បាទជំរាបសួរមិត្តភក្តិបងប្អូនទាំងអស់គ្នាបាទឥឡូវមកនិយាយពីរឿងនារីម្ដងបាទតើនៅក្នុងអត្ថបទមួយនេះគេនិយាយពីនារីអ្វីខ្លះហើយសូមនារីកុំខឹងអ្នកនិយាយឲ្យសោះបាទព្រោះអត្ថបទនេះខ្ញុំនិយាយតាមគេណាបាទអូខេសម្រាប់នារីសម្រាប់នារីដែលខ្ជិលហើយចង់បានគូតធំមូលខ្លុំបាទនឹងជើងសាឡុនហ្នឹងគូហាត់ប្រានមួយក្បាច់មួយក្បាច់ងាយៗប៉ុណ្ណោះនឹងទទួលបានដូចចិត្តបាទបើចង់បាននេះបើចង់បានពីចំណុចទី1គឺគូតធំមូលខ្លំបាទនឹងជើងសាឡូនបាទត្រូវហាត់វិធីងាយៗទាំងនេះបាទនេះជាលំហាត់ប្រាណសាមញ្ញបំផុតសម្រាប់នារីដែលខ្ជិលហាត់ប្រាណបាទតែចង់បានគូតធំមូលខ្លំបាទនឹងជើងទទន់លំហាត់ខាងក្រោមគឺតាក់ទងទៅនឹងការឡើងចុះឡើងបាទឡើងចុះលើកំណត់បាទលើកំណត់ខ្ពស់ស្មើកម្មចិន្តាបាទលើកំណត់ចំពោះស្មើកម្មចន្ទា1កម្មប៉ុណ្ណោះបាទតែមានប្រសិទ្ធភាពក្នុងការពង្រឹងសាច់ដុំបាទនៅកម្ពេះគូតនិងជួយពង្រឹងសាច់ដុំជើងធ្វើឲ្យជើងទន់លន់ផងដែរបាទបាទបាទវិធីហាត់បាទនេះគាត់មានប្រាប់វិធីហាត់ដែរបាទវិធីហាត់ងើបឈរបាទងើបឈរពីមុខកម្មចន្ទា1កម្មបាទឬក៏លឹបបាទលឹបលើកហាប់ឈើបាទដាក់ហាប់ឈើដូចគាត់ណាហាប់ឈើមួយណាកម្ពស់បាន4តឹកបាទខ្ពស់ដែរ4តឹកណាគឺខ្ពស់គួរសមដែរបាទហើយចំណុច2គឺស្រូបខ្យល់ដង្ហើមឲ្យវែងរួចហើយលើកជើងម្ខាងឡើងលើចន្ទាបាទលើកចន្ទានឹងឬហាប់ឈើនោះបាទនេះមានឈប់ហើយលើកឡើងលើកជើងឈើមកបាទបញ្ចេញខ្យល់ដង្ហើមយឺតៗរួចទម្លាក់ជើងចុះវិញបាទតម្លាក់ជើងចុះវិញមកឡើងនឹងចុះវិញបាទធ្វើលើជើងស្ដាំ10ដងនិងជើងឆ្វេង10ដងបាទមានន័យថាគាត់ឲ្យដាក់ជើងម្ខាងឯងគាត់ធ្វើឲ្យចុះវិញឲ្យចុះវិញរហូត10ដងបន្ទាប់មកដូរជើងម្ដងបាទធ្វើបែបនេះឲ្យបាន20នាទីជារៀងរាល់ថ្ងៃបាទហើយកុំភ្លេចអនុវត្តប្រហែល20នាទីជារៀងរាល់ថ្ងៃបាទនារីចង់បានតុគៀកមូលខ្លុំណាដូចខ្មែរយើងហៅតុគៀកមូលខ្លុំហ្នឹងបាទហើយចកេះរៀងរាវអីចឹងណាបាទអូខេអរគុណច្រើនសម្រាប់ការតាមទស្សនាឲ្យកុំភ្លេចចុច Subscribe អ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីៗអរគុណបាទជម្រាបលាសំណាងល្អទាំងអស់គ្នា